ควอลเปียทามีนสนายชีจับดูจับดูตาเนื้อไอนาตาเนื้อไอนากูเตรียมในชีวิตใบสะอาดออกจากกรงสมัยธรรมดาก็กรุบกรอบในจิตខ្ញុំបានស្គាល់នឹងសារភាពស្នេហាស្វែងយល់ចិត្តនាងថ្នាក់ធ្នំរូបនាងមិនអោយខុសចិត្តសង្សារថ្ងៃនេះសូមប្រាប់ថាសូមប្រកាសថាចុះស្នេហាពិតគាត់បាទកុំឲ្យខាត់ទៅយូជីបន្តស្ទុំរីឌីជាមួយនឹងខ្ញុំបាទជាជុំវាក់ញាក់ផងដែរបាទI'm
Bên lưng thùng bằng Bị to mình bằng Ôn ơi không hăng, ôn ơi không hăng Tất rộng hăng Ôn ơi mình Bị vớ pro ngư Ôn ơi, ôn ơi, ôn ơi, ôn ơi Tất rộng hăng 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 trong vùng miền rầm xa tôi chưa đón không bận ai già đi trên chợ bắt ở trong vùng con chợ đi mình chim mũi bận nhẹ trong rốn lăn bò quanh vòng vòng sông sông thung con mơ mất máu cứ thấy là con cho lo rong tròn chim cà có cơn chẳng trái đóng ôi bên chim mặc kệ khăn na bên chim mặc kệ khăn na bên chim mặc kệ khăn na mình đang thua giang na tê ôi bên tạp lâu bây giờ luôn thế đang bay không ai có mặc kệ nhưng tới ta rong nhưng tới ta rong nhưng tới ta rong bạch chắc con cày thùng bắn bị tro mình bắn ôn ơi không hàm ôn ơi không hàm tất rộng hăng ôn ơi mình bị vớ pro ngư ôn ơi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  tất rộng tất o khi mơ đã đào trong vùng nghe làm tha tôi chưa đón không bận đi chơi chắc bắt đón vùng con chắc anh mình chi mới bận nhỉ dùng hóa lan bò tung vòng vòng sông sông thung quanh mơ mộng mơ dùng thấy lan son cho lo lon tròn chân ca cô phương chẳng trái đóng ôi bên chiếc mặt kề khăn na bên chiếc mặt kề khăn na bên chiếc mặt kề khăn na mình đừng tôi giang na tê ôi bên tạp lâu bây giờ luôn thế đang bay không ở mặt kề nhưng tới ta rom nhưng tới ta rom nhưng tới ta rom bài chắc con cày សូមតែដៃអរគុណបាទអញ្ចឹងជីបន្តបាទសុបាយជាមួយខ្ញុំបាទបត់ញាក់បាទមួយបត់ទៀតអរគុណពីទូខាងនោះកើតអីទៅជូនអង្គុយញ៉ាំជូនលេងលេងហើយនឹកចែករោអ៊ូតែដាក់ឲ្យតាមមកតាមរងតាមខ្ញុំតាមខ្ញុំណាចែខ្ញុំអ្នកមួយរៀនបើចែគ្មានព្រមឲ្យកង់អ្នកប្រយ័ត្នធ្លាក់លូតែដាក់ឲ្យតាមតែចាក់ចាក់ចាក់តែចាក់ចាក់តែរមរមរមតែរមរមព្រមមួយមួយទុំទុំព្រមមួយឆ្វេងសាំផងអ្នកប្រយ័ត្នគេជន់ព្រមចែកខាងនោះកាត់អីទៅចែកជុំមកដល់ទៀតតែគាត់ថាគាត់ចាំឡើងយឹកចាំបត់នឹងហើយគាត់ចែកដាក់ឲ្យអែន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 គាត់ចែករមឲ្យអែនចែក
អីចៃប៉ុណ្្នឹងស្ទើរទៀតអីចង់ថែមទៀតអត់បានតាំងតោចូលមកដុំទឹកតែពាក់បុកអង្គុយចុះគាត់ថាគាត់ចាំឡើងយូរចាំគាត់ងើយងើយតាមខ្ញុំណាចៃអ្នកមានបើចៃមានគូរមឲ្យតង់អ្នកបើយកធ្លាក់លុចៃដាក់ឲ្យតាមចៃចាំចាក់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 តែរមរមរមចៃរមរមរមមួយមួយគុំទន្ទ្រាំមួយឆ្វេងស្ដាំផងអ្នកបើយកគេជន់ចុះចៃខាងនោះកាត់អីទៅចាចូលមកដុំស្រិតតែគាត់ថាគាត់ចាំឡើងយូរចាំបត់ងើយងើយម៉ែអូតាមានគេស្វិតដែរអែមឯងរតនាអើយបាទបើអែមអញ្ចឹងអញ្ចឹងតាមានគេស្វិតដែររហូតសាច់ខ្លែមហើយបាទតែអែមឯងជួបលោកអែមដល់ពេលហ្នឹងយើងនិយាយអែមបាទចាសុខសប្បាយសុខសប្បាយនេះមានវ៉ែនតាទៀតណាបាទទៀតណាបាទដាក់ឲ្យស៊ី1000ឯងគេស្គាល់យូរទៅបន្ថែមមកកម្រិតទៀតអឺវ៉ែនតាព្រោះលឿនដែរចូលបានណាសរសើរណាបាទគាត់រត់ទិញអត់បាននិយាយថាអែមហ្មងគេស្វិតរបស់យើងឈ្នះរង្វាន់មេដាយមាសកម្រិតពិភពលោក2ឆ្នាំចុងនេះមេដាយរតនាបាទពិតជាមានមោទនភាពនិងសប្បាយចិត្តជំនួសបាទក្រុមហ៊ុនបាទដែលទទួលបានមេដាយមានកម្រិតពិភពលោកបាទដល់ទៅ2ឆ្នាំជាប់គ្នាពិតជាអស្ចារ្យមែនទែនបាទមិនតែ2ឆ្នាំជាប់គ្នាបន្តជូនពរឲ្យគេស្ពើរបស់យើងទទួលបានមេដាយមានបន្តបន្តទៀតណាចា៎ការងារមកច្រើនឥឡូវពុកមានយ៉ាងខ្លាំងមែនទែនបាទពុកមានមកច្រើនណាជាពិសេសแฟนៗរបស់លោករតនៈកំពុងតែចាប់អារម្មណ៍មែនទែនជាមួយនឹងបទចម្រៀងថ្មីរបស់គាត់ចាប់ក្បាច់អង្កែបអូចាប់ក្បាច់អង្កែបមិនដែរមកបើហៅទីបានទេឮថាចាប់ក្បាច់ចុះចាប់ក្បាច់ឡើងតរត់ភ្លើងបាទភ្លើងមកបាទពេលហ្នឹងបាទពេលហ្នឹងគឺពួកយើងបាទទៅលេងទៅថតរូបលេងទេបាទដល់ពេលហ្នឹងក៏នាំគ្នាចាក់បတ်រោមហើយដល់ពេលកំពុងតែរោមបាទរត់ភ្លើងយើងក៏ផ្លែមកពីតពីតបាទមកបាទមកមែនបាទមកមែនឯមកមែនទៅមិនទៅបាទរត់ទៅបាទយើងរត់ទៅចាំការទៀតគេទៀតក្នុងវីដេអូស្មាននាំគ្នារុញរត់ភ្លើងយើងរត់ដែរណាអូខេបងបាទអាចទៅឈ្នះអីមួយរត់ភ្លើងទៅបាទឲ្យគាត់ទៅចុះឲ្យយើងចេញទៅយើងរត់ចេញបាទចាអរគុណដល់លោករតនាហើយនៅមានបទចម្រៀងនៅវគ្គក្រោយជួយបន្តទៀតមែនទេបាទមានចាចាអរគុណច្រើនប្រិមត្តទូរទស្សន៍ជននៅក្នុងវគ្គក្រោយអស់លោកអ្នកនបានជួយដល់បទមានតារាចម្រៀងជួយបន្តទៀតគឺលោកជាដេវីតពលនីវិកម្មទីសំការញ៉ាសម្រាប់បន្តិចចា